ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាសគណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាឃើញហើយព្រួយចំនួននេះជាទស្សនៈភាពរបស់ប្រជាពលរដ្ឋដែលបានប្រជ្រៀតគ្នាឡើងណែនណាន់តាប់រងចាំទទួល ចាស់ថ្មីថ្មីនេះនៅលើបណ្ដាញសង្គម Facebook ឃើញមានការបង្ហោះរឿងដកគួរឲ្យព្រួយបារម្ភមួយដែលបានបង្ហាញពីសកម្មភាពរបស់ប្រជាពលរដ្ឋជាច្រើនបានធ្វើការប្រជ្រៀតគ្នាឡើងណែនណាន់តាន់តាប់ដោយគ្មានការកំលៀតដើម្បីរងចាំចូលចាក់វ៉ាក់សាំងការពារជំងឺកូវីដ-19ដែលមានទីតាំងនៅម្ដុំស្ទឹងមានជ័យនាព្រឹកថ្ងៃទី4ខែឧសភាឆ្នាំ2021នេះ តាមរយៈសកម្មភាពបែបនេះបានបង្ហាញឲ្យឃើញថាពួកគាត់ពិតជាមានការធ្វេសប្រហែសនិងមើលស្រាលមេរោគកូវីដ-19យ៉ាងខ្លាំងហើយមួយវិញទៀតពួកគាត់ដូចជាមិនបានចងចាំនៅការណែនាំរបស់ក្រសួងសុខាភិបាលនិងប្រមុខរាជរដ្ឋាភិបាលកម្ពុជាទេនៅការពីកន្លងមកប្រមុខរាជរដ្ឋាភិបាលគឺសម្តេចតេជោហ៊ុនសែន លោកតែងតែធ្វើការអំពាវនាវទៅដល់ជនរួមជាតិទាំងអស់ថាបើចង់ឲ្យជំងឺកូវីដ-19នេះឆាប់រលាយចេញពីប្រទេសកម្ពុជាតលតែប្រជាពលរដ្ឋចូលរួមទប់ស្កាត់ទាំងអស់គ្នាហើយត្រូវអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅវិធានការ៣កុំនិង៣ការពារនៅគ្រប់ពេលវេលានិងគ្រប់ទីកន្លែងបើមិនគោរពនិងអនុវត្តវិធានការនេះទេ ច្បាស់ណាស់មេរោគកូវីដ-19មិនត្រឹមតែមិនរលាយពីប្រទេសយើងទេហើយថែមទាំងមានការឆ្លងរីករាលដាលកាន់តែខ្លាំងតាមរយៈការធ្វេសប្រហែសរបស់ប្រជាពលរដ្ឋចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាន និងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចាសហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា